សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះពិសេសបន្តិចមានតុកជើងតែ3ចេញព្រមគ្នាថ្ងៃសៅរ៍ជាមួយគ្នាទាំងអស់មានខ្នាតទូចខ្នាតកណ្ដាលហើយខ្នាតធំពណ៌កម្ៅយើងហៅថាកាហ្វេស្រាបងប្អូនចំពោះចុកតុកជើងតែនេះផ្ទុះណាស់បងប្អូនផ្ទុះមែនតើអាចតាក់ទងមកបានតម្លៃសមរម្យ100ជាងទេខ្នាតបដោយ180ទៅតឹង8កម្ពស់75សង់ទីម៉ែត្រដូចនេះហ៎បងប្អូននេះតែ165ទេបងប្អូន ឥឡូវយើងមើលចិត្តបន្តិចសាច់ក្តារនេះសាច់ក្តារចិត្តដែរបងប្អូនចាកម្ៅធម្មជាតិហ្នឹងហើយ OK តោះម្ដងទៀតនៅសាច់គេផងនេះឯងក្តារកស៊ូធម្មជាតិបងប្អូនអញ្ចឹងត្រូវការកំងខ្នាតពណ៌អាច chat មកបានតាមរយៈ Telegram នាងខ្ញុំផ្ទាល់មានក្នុង caption ខាងលើឬក៏ page DIY ដល់នេះអរគុណច្រើនសម្រាប់ការទស្សនាវីដេអូជម្រាបលា bye bye.